ឥណ្ឌាហ្វីលីពីនសម្រាប់ជົບទិញសពាវិវត្តពីប្រទេសរុស្ស៊ីក្រោយពីដឹងអំពីអនុភាពប្រសិទ្ធភាពរបស់សពាវិវត្តរបស់រុស្ស៊ីក្នុងការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនការចរចាមួយកំពុងតែប្រព្រឹត្តទៅហើយរវាងរដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីណារិនត្រាមូឌី នៃសាធារណរដ្ឋឥណ្ឌាដើម្បីទិញយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិក F35 ជាការដោះដូរដែលឥណ្ឌាបានសម្រេចផ្អាកទិញឬឈប់ទិញយន្តហោះចម្បាំងរបស់ប្រទេសរុស្ស៊ី Su-57 ឬក៏ប្រភេទផ្សេងៗទៀតដែលអ្នកជំនាញផ្នែកយោធាមើលឃើញថាឥណ្ឌាជាប្រទេសដ៏ធំមួយ រប្រាស់អាវុធភិកជ្រុនបំផុតនៅលើទឹកដីរបស់ខ្លួននោះសតតែជាអាវុធផលិតដោយប្រទេសរុស្ស៊ីទាំងសម័យសហភាពសូវៀតនិងបច្ចុប្បន្ននាការនេះតែនៅពេលនេះគឺជាការភញាក់ផ្អើលមួយយ៉ាងពិតប្រាកដស្រាប់តែរដ្ឋាភិបាលរបស់ឥណ្ឌាបានចរចាស្ងប់ស្ងាត់ជាមួយនឹងរដ្ឋាភិបាលអាមេរិក ដោយសម្រេចទិញយន្តហោះចម្បាំង F35 ជាចរន្តគ្រឿងរបស់សាររ៉តអាមេរិកហើយឥឡូវនេះកំពុងស្ថិតនៅក្នុងការចរចានៅលើផ្លូវនោះទីតែសាររ៉តអាមេរិករំពឹងថានឹងឆ្លងទៅសភាដើម្បីអនុម័តចំពោះការស្នើទិញរបស់ឥណ្ឌានៅ F35 របស់អាមេរិកដែលផលិតដោយក្រុមហ៊ុន Lockheed Martin របស់អាមេរិកនេះ ឥណ្ឌាជាប្រទេសក៏ធ្លាប់ទៅស្ពានវត្តពីប្រទេសបារាំងដូចជាយន្តហោះចម្បាំងរបស់បារាំងរ៉ាហ្វែលចំនួនដល់ទៅ35គ្រឿងឯណោះនៅពេលដែលប្រទេសដទៃនេះកំពុងតែតានតឹងតាមព្រំដែននៃជំលោះព្រំដែនជាមួយនឹងกองทัพจិន ជាថ្មីម្តងទៀតសម្រាប់តែឥណ្ឌាសម្រេចទិញយន្តហោះ F-35 ពីអាមេរិកនេះតាមព័រមីននីការចប់ផ្សាយរបស់សារព័រមីន India Defence បានចប់ផ្សាយថាឥណ្ឌានឹងចំណាយប្រាក់ដល់ទៅ77,000,000ដុល្លារសារដ្ឋអាមេរិកដើម្បីទិញយន្តហោះ F-35 ប្រភេទ A ពីសារដ្ឋអាមេរិកឥណ្ឌាធ្លាប់ទិញប្រព័ន្ធកំភ្លើងធំរបស់អាមេរិកនិងអ៊ីស្រាអែលមកដាក់ដំឡើង នៅតាមព្រំដែនរបស់ខ្លួនរុស្ស៊ីហើយទល់នឹងប្រតិជនគឺប្រព័ន្ធកំភ្លើងធំខ្នាត M777 ដែលអ៊ុយក្រែនកំពុងតែប្រដាល់โจมตีក្នុងការប្រយុទ្ធការពីទឹកដីពីសំណាក់ការឆ្លៀនពីនរបស់រុស្ស៊ីក្នុងអន្តរការណ៍នេះនៅពេលដែលរុស្ស៊ីលើកតបឆ្លៀនពីនអ៊ុយក្រែនសម្រាប់បੰឌីมันបានចូលរួមដាក់តន្តកម្មជាមួយនឹងពុបចាំប្រទីន uti ប៉ុន្តែឥណ្ឌានៅប្រក័ណ្ឌចំហធ្វើទំនាក់ដំណងពាណិជ្ជកម្មជាមួយរុស្ស៊ីត្រឹមតែកម្រិតនៃការដោះដូរប្រេងឥន្ធនៈតែប៉ុណ្ណោះនៅគណៈដែររុស្ស៊ីលក់ប្រេងឆៅឲ្យឥណ្ឌាក្នុងតម្លៃឡៃឡុងគឺក្នុងមួយបារ៉ែលឥណ្ឌាទិញពីរុស្ស៊ីនោះតែ35ដុល្លារប៉ុណ្ណោះនៅគណៈដែរដើមឡ ாய் រុស្ស៊ីលក់ប្រេងឆៅរបស់ខ្លួនមួយបារ៉ែល200លីត្រនោះ គឺលក់បានដល់ទៅ98ដុល្លារសារ៉ាត់អាមេរិកគេពំដែងថារុស្ស៊ីប្រតិកម្មនឹងឥណ្ឌាកម្រិតណានោះទីប៉ុន្តែយ៉ាងហោចណាស់ឥណ្ឌាពេលនេះត្រូវជាមួយរុស្ស៊ីផងត្រូវជាមួយនឹងសារ៉ាត់អាមេរិកផងឥណ្ឌាចុងក្រោយនេះត្រូវបានមើលឃើញថាជាប្រទេសដែលកោតទស្សចិនផងដែរចំពោះចិនលើកតបឡោមពត់កោះតៃវ៉ាន់ក្នុងយុទ្ធនាការសំយុទ្ធរយៈពេល1សប្តាហ៍នេះ ប្រឆាំងនឹងដំណើរទស្សនកិច្ចរបស់លោកស្រីប្រធានរដ្ឋសភាสหรัฐអាមេរិក Nancy Pelosi ការដែលឥណ្ឌាសម្រេចទិញយន្តហោះ Airbus 350ទៅទំលាប់របស់អាមេរិកនេះត្រូវបានអ្នកវិភាគមើលឃើញថាគ្មានអ្វីក្រៅពីឥណ្ឌាទិញយកមកដើម្បីកម្ឡាតុបតុល នឹងករណីដែលអាចកើតមានសង្គ្រាមព្រំដែនម្ដងទៀតជាមួយនឹងប្រទេសចិនព្រោះពេលនេះកងទ័ពទាំងពីរចិននិងឥណ្ឌាមិនទាន់ដកចេញពីព្រំដែនរៀងរាយខ្លួននោះទេសព្វវិវត្តនៅតែដាក់ពង្រាយតាមព្រំដែនរបស់ពួកគេនៅឡើយព្រំដែនដែលមានប្រវែងដល់ទៅ3400គីឡូម៉ែត្រនោះឥណ្ឌានិងចិន លាប់ទូសង្គ្រាមទាំងតូចទាំងធំជីញឹកញាប់ណាស់ទៅហើយម្ដងពីរនេះគ្មានយុទ្ធសន្តិភាពតាមព្រំដែនរឹងមាំជាមួយគ្នានោះទីនិយាយអំពីការទិញសាពិវត្ថរបស់អាមេរិកនេះគឺប្រទេសហ្វីលីពីនដល់វិញបានសម្រាប់ជួចៅឬក៏ផ្អាកទៅវិញទៅហើយនៅការចកកិច្ចប្រំប្រែងជាមួយនឹងរុស្ស៊ីដើម្បីទិញអធំភេកិច្ចៈរបស់ប្រទេសមាអំណាចមួយនេះឯការទូតហ្វីលីពីន ប្រចាំនៅអាមេរិកបាននិយាយថាទីក្រុងမានីលកំពុងតែពិភាក្សាគ្នាជាមួយនឹងសាររដ្ឋអាមេរិកដើម្បីទិញអធំភិក្សៈដឹកជញ្ជូនធនធានប្រភេទឈីណុកពីសាររដ្ឋអាមេរិកដោយយល់ព្រមលុបចោលកិច្ចព្រមព្រៀងទិញអធំភិក្សៈនេះចំនួន16គ្រឿងពីប្រទេសរុស្ស៊ីគឺលេខ17ហ្វីលីពីនបានសម្រេចលុបចោលការទិញអធំភិក្សៈរបស់រុស្ស៊ីនេះទីមួយត្រូវបានគេមកឃើញថាហ្វីលីពីន ជរុំក្នុងការដាក់តន្តកម្មទៅលើប្រទេសរុស្ស៊ីដែលឈ្លានពានអ៊ុយក្រែនដូច្នេះហើយហ្វីលីពីនមិនសម្រេចធ្វើតំណាក់តំណងពាណិជ្ជកម្មណាមួយជាមួយនឹងរុស្ស៊ីនោះទេ។ជាពិសេសគឺការទិញអាវុធពីរុស្ស៊ី។ទី2គេមើលឃើញថាហ្វីលីពីនតំណងមើលឃើញអំពីអនុភាពនៃសាវីវុធរបស់រុស្ស៊ីមិនខ្លាំងខ្លាដូចសាវីវុធរបស់សារដ្ឋអាមេរិកនោះទេ។ឥឡូវនេះ សព្វបីតែប្រព័ន្ធ S400 របស់រុស្ស៊ីដែលបានលដើម្បីបំផុតមកក៏កំពុងធ្វើឲ្យប្រទេសមួយចំនួនដែលចង់ទិញអាវុធប្រភេទនេះក៏រញរាលផងដែរព្រោះតែគេដឹងថា S400 ទីបញ្ផិតយកទៅបាញ់តម្លាក់គ្រាប់រ៉ុកកែតប្រព័ន្ធไฮម៉ាស់របស់អាមេរិកពុំបានជោគជ័យផងនោះដូច្នេះហើយបានជាប្រធានាធិបតីរុស្ស៊ី Vladimir Putin ថ្មីៗនេះបានកោះប្រជុំវេទមន៍ទីប្រឹក្សាសន្តិសុខជាតិនិងអ្នកវិជាសាស្រ្តផ្នែកសព្វីវុតដើម្បីរិះរោបមតិយោបាយប្រប្រាស់អាវុធប្រភេទណាដើម្បីបាញ់តម្លាក់គ្រាប់ រ៉ុកកេត های ម៉ាស់របស់สหរដ្ឋអាមេរិកជទិជនរបស់រុស្ស៊ីដែលនៅលើសវារភូមិបានធ្វើរបាយការណ៍ជូនមីរណងរបស់កិតថាពេលខ្លះពំដឹងថាក្របរ៉ុកកេត های ម៉ាស់របស់អាមេរិកនោះដែលបាញ់ដល់កងទ័ពអ៊ុក្រែននោះហោះពីណាតនោះទេសម្រាប់មកដល់โกដៅរបស់វៀតតែម្ដងធ្វើឲ្យមានភាពស្រឡាំងកាំងហើយពេលខ្លះតុបស្ថានភាពមិនទាន់ទៀតផងចំពោះប្រទេសថៃនៅវិញ ដែលក្រមការដឹកនាំរបស់នាយករដ្ឋមន្ត្រីប្រជិតចន្ទឧចារបានដាក់សំណើសំតិញយន្តហោះចម្បាំងរបស់សារ៉តអเมริกาផងដែរគឺប្រភេទ S35 ថ្មីថ្មីនេះរដ្ឋាភិបាលរបស់លោកប្រយុទ្ធបានបញ្ជូនសំណើនេះជាថ្មីម្ដងទៀតទៅកាន់សេតវិមានដើម្បីទិញអាវុធប្រភេទនេះយកមកប្រើប្រាស់ក្នុងដែនដីការពារអធិបតេយ្យរបស់ខ្លួនបើតាមព័ត៌មានមកថាកងទ័ពអាកាសរបស់ richinachathai បានប្រកាសថាគឺចង់ទិញយន្តហោះ F35 របស់សាររដ្ឋអាមេរិកនោះគឺចំនួន8គ្រឿងដែលក្នុងមួយគ្រឿងមានតម្លៃ2ក្បៀស7000លៀនបាតក្នុងមួយគ្រឿងមួយគ្រឿង រដ្ឋាភិបាលរបស់លុបប្រជាតិគកំពុងតែទទឹងរងចម្មការអនុម័តពីសភារដ្ឋអាមេរិកតែបែបនេះក្តីក្រុមគណៈបព្វវិឆាំងបានទទូចឲ្យរដ្ឋាភិបាលរបស់លុបប្រជាតិផ្អាក់ការទិញអាវុធពីសភារដ្ឋអាមេរិកដោយពួកគេអះអាងថាដំណាក់ការនេះគឺដំណាក់ការនៃការស្តារសេដ្ឋកិច្ចឡើងវិញគឺមិនមែនដំណាក់ការនៃការចំណាយថវិកាដើម្បីទិញសព្វាវុធនោះទេ។ លោកប្រយុទ្ធបានព្យាយាមពន្យល់ថាស្ថានភាពពិភពលោកកាន់តែប្រព្រួលណាស់ទៅហើយជាពិសេសស្ថានភាពតំបន់នៅតំបន់អាស៊ីប៉ាស៊ីហ្វិកនិងនៅតំបន់សមុទ្រចិនខ័ណ្ឌត្បូងជាកាកក ործ សង្គមក្រីពីអាវុធរបស់រុស្ស៊ីត្រូវបានប្រើប្រាស់យ៉ាងសំបើមនៅលើទឹកដីអ៊ុយក្រែននៃសង្គ្រាមឈ្លានពាននេះ ពីទីក្រុំូស្គូគឺរុស្ស៊ីប្រើប្រាស់អាវុធទំនើបទំនើបយ៉ាងច្រើនបំផុតស៊ុយមបៃតៃយុនហោះចម្បាំងចំនួនក្រយ SU-57 ដែលរុស្ស៊ីប្រដូចនឹង S-35 ក៏ត្រូវបានប្រព័ន្ធរកែត Haymark របស់អាមេរិកបាញ់ទម្លាក់ផងដែរមកដល់ពេលនេះយុនហោះចម្បាំងរបស់រុស្ស៊ីយ៉ាងតិច223គ្រឿងត្រូវបានបាញ់ទម្លាក់ដោយ missile របស់ពួកបច្ចម្បទីក្នុងនោះ មានយួនហៅចំបាំងទំនើបចំនួនក្រៃរាប់សប់គ្រឿងមកនិយាយពីអាតូមភិកច្ចៈវិញគឺរុស្ស៊ីបាត់បังចិត្ត200គ្រឿងទៅហើយមានអាតូមភិកច្ចៈសម័យសហភាពសូវៀតនិងមានអាតូមភិកច្ចៈសម័យបច្ចុប្បន្ននេះក៏ត្រូវបាញ់កំទេចដោយមីស៊ីលរបស់ពួកប្រចាំប្រទេសប្រើប្រាស់ដោយកងទ័ពអ៊ុយក្រែនដូច្នេះហើយគេសង្កេតឃើញប្រទេសជាច្រើនកំពុងតែសម្លឹងទៅមើលការទិញអាវុធយ៉ាងជ្រើនពីសាររដ្ឋអាមេរិក ចំណាយអាយប្រទេសជប៉ុននៅនងវិញកំពុងតែស្នើទិញអាវុធពីសហរដ្ឋអាមេរិកកាន់តែជ្រនថែមទៀតទូទាំងជាប្រទេសនេះផលិតយន្តហោះចម្បាំងផលិតកំភ្លើងធំផលិតមីស៊ីលរបស់ខ្លួនបានកដោតនោះនៅអាស៊ីប៉ាស៊ីហ្វិកមានរដ្ឋមួយដែលប្រើប្រាស់អាវុធរបស់អាមេរិកជ្រនជាងគេបំផុតគឺកោះໄតវ៉ាន់អាវុធគ្រប់ប្រភេទរបស់អាមេរិកកំពុងតែមាននៅលើដែនកោះនេះដែលមានទាំងមីស៊ីលប្លោងអន្តរទ្វីបមានទាំងមីស៊ីលបាញ់កម្ទេចនាវាចម្បាំង មីស៊ីលបាញ់គំតិចយន្តហោះចម្បាំងមានកំភ្លើងធំមានប្រព័ន្ធរកកើតហើយម៉ាសមាននាវាចម្បាំងមាននាវាមុចតមានយន្តហោះចម្បាំងគឺសត្វតៃជាសាពិវុឌ្ឍរបស់សាររដ្ឋអាមេរិក ទូបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគកមនុស្សគំលឺพร้อมតាមប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info